ចឹងយើងចូលមកទី23ណាចឹងក្នុងចំណុចទី23ហ្នឹងមានពាក្យដូចជាស្លោកមួយឃ្លាគេនិយាយថាកុំធ្វើឬដូចហ៊ីងបងឡើងកំពីងក្អេងដូចពីងទឹកកណាសុំអស្ការណាចំពោះព្រះតារានិក្រក្រពងហើយសុំណាចរិនពលណានិយាយគុណសាស្ត្រទាំងអស់គ្នាណាដែលបានចូលរួមនៅក្នុងការតាមដានស្ដាប់នៅមានកុលសោតទី23មានកុលសោតទី23នេះណាគឺនិយាយអំពីកិរិយាប្រព្រឹត្តបន្ទាបនៅខ្លួនតើកិរិយាដែលប្រព្រឹត្តបន្ទាបខ្លួននោះយ៉ាងដូចម្ដេចណាអញ្ចឹងយើងតាមដានទាំងអស់គ្នាហើយនឹងដល់ពិសោធន៍បន្តមកយើងត្រូវអនុវត្តពិចារណាដល់ខ្លួនឯងថាតើវាមានផលប្រយោជន៍ដែរទេពាក់ព័ន្ធនឹងកិរិយាបន្ទាបខ្លួននោះព្រោះពេលខ្លះគេថាការបន្ទាបខ្លួនគេថាអន់ណាអន់ថយជាមនុស្សដែលចាញ់ច្រាបគេអញ្ចឹងណាណាទុបបីទីយ៉ាងណាការយកឃើញនោះយ៉ាងម៉េចយើងមកស្ដាប់ទាំងអស់គ្នាកង្កែបក្នុងមណ្ដងស្រែកក្អេងក្អាងថាខ្លួនអចារ្យគ្មានអ្នកណាខ្វាំងជាងតែណាតែងតែដល់ណានៅសិក្លីស្រាប់ដោយព្រៀនប្រមាញ់សម្លាប់យ៉ាងណាមិញការលើកតម្កើងខ្លួនហួសហេតុក៏ជាហេតុនាំឲ្យវិនាសផងដែរចឹងចំណុចទី1មូលហេតុនៃការលើកតម្កើងខ្លួនឯងមនុស្សយើងតែងតែលើកតម្កើងខ្លួនឯងដោយប្រពន្ធទៅលើហេតុណាមួយដូចជាទី1លើកតម្កើងដោយសារតែជាតិត្រកូលទី2លើកតម្កើងដោយសារតែទ្រព្យសម្បត្តិទី3លើកតម្កើងខ្លួនដោយសាររូបសម្បត្តិហើយមួយទៀតដោយសារតែភាពអង់អាចហើយនឹងយុះស័ក្តិតំណែងបរិវារជាដើមអញ្ចឹងយើងមើលពាក់ព័ន្ធទៅនឹងហេតុអីគ្រាន់តែជាការលើកតម្កើងដោយសារតែចំណុចទាំងអស់ហ្នឹងបានធ្វើឲ្យយើងនឹងមិនមានសុភមង្គលទៅវិញពាក់ព័ន្ធតំណែងជាតិតកូលគឺលើកតម្កើងខ្លួនដោយគិតថាត្រកូលអញខ្ពង់ខ្ពស់ជាអ្នកមានជាកហបតីមន្ត្រីរាជការជាដើមហើយក៏មើលងាយមើលថោកអ្នកដតីមិនរាប់អានរាប់រងណានេះជាចំណុចមួយដែលជាធัวមិនអោយយើងនឹងចម្រុងចម្រើននេះដោយអានប្រកូលខ្ពងខ្ពស់មួយទៀតទ្របសម្បត្តិទ្របជាអាវុធមុខពីរមែនអាចឲ្យយើងបានសុខចម្រើនស្រួលសុខស្រួលក៏ប៉ុន្តែឲ្យធ្វើយើងនឹងវិនិច្ឆ័យនៅគុណធម៌បានដែរគឺទ្រមសម្បត្តិគឺលើកខ្លួនដោយគិតថាអញមានលុយច្រើនមានសម្ភារៈប្រើប្រាស់លើកលុបមិនខ្វះច
រើនជាងអ្នកដតីហើយបើងាយអ្នកក្រីក្រទៅទៀតនេះជាចំណុចមួយដែលគោះជាវាចំណុចបន្តទៀតគឺរូបសម្បត្តិគឺការលើកតម្កើងដោយខ្លួនគិតថាអញមានរូបល្អក៏ជាពិតជាទីពិតពើរមើលមើលនៅសាធុជនទាំងឡាយស្រស់ស្អាតជាងអ្នកដតីឆ្ងាយរូបសង្ខារស្អាតចឹងទៅហ្នឹងហើយហើយក៏សំញែងរឹកពីនឹងធ្វើជាប្រុសស្អាតស្ត្រីស្អាតគេហៅថាស្រីស្អាតចឹងទៅហ្នឹងហើយជាធម្មតាកាលណាបើស្អាតហើយគឺតែងតែលើកតម្កើងខ្លួនឯងនឹងហ្នឹងហើយដោយសារដែលរូបទាំងអស់ហ្នឹងថាវាទៀងទាត់តែផ្លិចខ្លួនថាមិនយូរទេនឹងចាស់ជរាក្រុងគ្រាជ្រាវជ្រួញទៅជាធម្មតាយើងមិនបានសាងគុណធម៌ទុកគេស្អប់រហូតដល់ចាស់ទៅគ្មានពីណារួមឯងមួយទៀតភាពអង្អាចភាពអង្អាចវាជាអាវុធមុខពីរដែរអង្អាចខ្លះធ្វើឲ្យវិនាសអន្តរាយនៅក្នុងស្រុកទេអង្អាចខ្លះធ្វើឲ្យមានការចម្រុងចម្រើនគឺការឆ្លាតវៃលើតម្កើងដែលខ្លួនគិតថាអញជាមនុស្សឆ្លាតវៃមានប្រាជ្ញាឆ្លាតជាងគេណាគេមិនឆ្លាតដូចអញទេហើយក៏មើលងាយអ្នកល្ងង់ខ្លៅអញ្ចឹងទៅដោយអ្នកពិនពីមួយចាស់បុរាណលោកពោលថាអ្នកប្រាជ្ញារសាខ្លៅនឹងហើយអញ្ចឹងនៅក្នុងចំណុចអ្នកប្រាជ្ញារសាខ្លៅនឹងមានន័យថាបច្ចេះដឹងហើយក៏ភ្លេចថាខ្លួនជាអ្នកល្ងង់ពីមុនហើយទៅជួយអ្នកដែលល្ងង់ខ្លៅនឹងផងហ្នឹងអញ្ចឹងមួយទៀតយុះស័កដំណែងណាគឺការលើកដង្កើងដែលគិតថាអញជាអ្នកធំជាប្រធានមានអំណាចមានប្រាក់ខែច្រើនហើយក៏ត្រឡប់ជាមើលងាយអ្នកតូចតាចក្រោមបង្គប់ហ្នឹងហើយយុសាដំណែងនោះចឹងវាចំណុចមួយដែលអត់មានគុណធម៌មិនគួរជាទីគោរពឡើយចុងក្រោយគឺបរិវារលើកដង្កើងខ្លួនឯងថាអញមានអ្នកគោរពស្រឡាញ់រាប់អានច្រើនជាងអ្នកដតីហ្នឹងហើយអញ្ចឹងមិនចាំបាច់បន្ទាបខ្លួនទេហ្នឹងគេគោរពច្រើនប៉ុន្តែអ្នកដែលគោរពទាំងអស់នោះគឺដោយសារតែគាត់មានគុណធម៌មានសិលធម៌សុជីវធម៌និយាយសរុបមកថាមានធម៌នៅក្នុងខ្លួនដឹងខុសដឹងត្រូវបានគេចេះតែគោរពស្រឡាញ់រាប់អានហើយចេះតែហែហងអនដំណើរទៅតាមអានឹងវាជាចំណុចមួយណាហេតុទាំងអស់នេះហើយធ្វើឲ្យមនុស្សយើងវង្វេងលើកដង្កើងខ្លួនហួសហេតុហើយមើលងាយអ្នកដតីថាមិនដល់ខ្លួនបាត់បង់នូវភាពទន់ភ្លន់អោនលំទោនចំពោះអ្នកដតីសម្បីតែអ្នកនោះមានវ័យចាស់ជាងខ្លួនក៏ដោយណាហ្នឹងហើយអញ្ចឹងចំណុចទី2ផលវិបាកនៃការលើកដំកើងខ្លួនណាចាប់ផ្ដើមមានហើយណា
លើដំកើងខ្លួនទាំងប្រមាណដោយសារតែរូបសម្ពោះទ្រព្យសម្បត្តិយសសក្កិតយុឲ្យទាំងអស់ហ្នឹងឥឡូវផលវិបាកយ៉ាងម៉េចកាលណាគំចាក់គ្រប់អង្គមានទេណាទាំងអស់ហ្នឹងពេលខ្លះយើងមានបច្ច័យអីឬក៏មានអីប្រើប្រាស់អីលើសគេតិចតួចណាយើងភ្លេចណាកាលដែលខ្លួនខ្ចីគេឬក៏អត់មានអញ្ចឹងទៅសុំគេគេឲ្យពេលខ្លះអាចភ្លេចខ្លួនចឹងផលនៃការលើកតម្កើងខ្លួននោះគឺការអួតក្អេងក្អាងលើកសរសើរខ្លួនឯងនេះព្រោះហេតុនាំឲ្យមានផលវិបាកដូចជាធ្វើឲ្យវិនិច្ឆ័យខ្លួនគឺកាលបើប្រកាន់ខ្លួនឯងថាប្រសើរក្រនបាហើយសពៃខ្លួនឯងក៏ខុសក៏សម្គាល់ថាត្រូវណែបើមានគេពលស្ដីព្រានប្រដៅអីក៏មានអ្នករឹងរូសថាអ្នកឯងចេះដឹងអ្វីជាដើមណាមិនគោរពឬក៏មិនត្រិះរិះពិចារណាថារពោះរត់ត្រូវទេគឺតបតវិញហ្នឹងគឺធ្វើឲ្យវិនិច្ឆ័យខ្លួនឯងណាលើដំកើងផលវិបាកគឺធ្វើឲ្យខូចមិត្តភាពត្រូវដឹងថាចំណុចដែលមនុស្សមិនចង់បាននឹងគឺមនុស្សដែលពូកែលើខ្លួនឯងច្រើនពេកហ្នឹងហើយអញ្ចឹងខូចមិត្តភាពនឹងគឺកាលបើខ្លួនជាមនុស្សអួតអាងមើលងាយគេក៏មិនសូវមានអ្នកចូលចិត្តរាប់អានច្រើនដែរណាគេតែងតែឃ្លាតឆ្ងាយបោះបង់ហើយគេសម្លឹងតែប្រយោជន៍កម្រនឹងបានពាក្យពិតដែរគឺបានតែពាក្យផ្លោមពាក្យលួងលោមពាក្យបញ្ជូលធ្វើម៉េចឲ្យបានទ្រព្យសម្បត្តិបានជាប្រយោជន៍ដល់យើងជាមនុស្សចូលហ្នឹងហើយមានត្រឹមប៉ុណ្ណេះឬក៏ជាមនុស្សជាបាបប្រមិតដែលចូលចិត្តបោកប្រាស់គេចូលមកជីវិតរបស់អ្នកដែលលើកដំកើងខ្លួនហ្នឹងខូចមិត្តភាពដែលមិត្តល្អល្អគេចាក់ចេញអស់ដោយសារគេមិនចូលចិត្តនៅអត្តចរិតរបស់យើងចំណុចចុងក្រោយផលលំបាកនៃការលើកដំកើងខ្លួនហ្នឹងគឺធ្វើឲ្យបែកបាក់សាមគ្គីក្នុងក្រុមក្នុងគ្រួសារក្នុងសង្គមគឺធ្វើឲ្យមានភាពមិនចុះសម្រងគ្នាណារវាងអ្នកធ្វើការងារជាមួយគ្នាបណ្ដាលមកពីការប៉ះពៀលើកិច្ចការតួនាទីគ្នាជាដើមនឹងឧទាហរណ៍ថាមិនដឹងមួយណាមេមួយណាកោយមួយណាកូនចៅមួយណាអ្នកក្រមអវត្តតាមតួនាទីរៀងខ្លួនមនុស្សយើងមានតួនាទីរៀងខ្លួនយើងអនុវត្តនឹងធ្វើទៅតាមសតិណាទេសាក៏មានតួនាទីគោរពគ្រូគោរពពេលវេលាចូលសាលារៀនមិនលោឡាក្នុងថ្នាក់ធ្វើកិច្ចការសាលាណាហើយជាភិក្ខុសង្ឃជាព្រះសង្ឃ
ិក្សារៀនសូត្រធម៌អាវិន័យប្រើបច្ចេកវិទ្យាអីទំនើបទំនើបនឹងមុននឹងផុសមុននឹងនិយាយស្ដី caption អីផ្សេងផ្សេងគិតសិនតើវាប៉ះពាល់ទេទេហ្នឹងហើយអញ្ចឹងសត្វតែត្រូវមានសតិប្រសងយើងដឹកនាំមុនគេតែយើងផុសអីរូបមិនសមរម្យអីណាអញ្ចឹងទៅឥឡូវក្រសួងគេតាមដាន TikTok ក្តី Facebook ក្តីអេបច្ចេកវិទ្យាទំនើបធ្វើត្បិតថាវាមើលទៅវាសប្បាយវាមើលទៅវាស្រួលប្រើដឹងគ្រប់រឿងទាំងអស់មែនក៏ប៉ុន្តែគ្រោះថ្នាក់ក៏គ្រប់រឿងដែរគណាអញ្ចឹងជាសំណុំពោថាបើយើងធ្វើយើងផុសយើងបង្ខំគឺបង្ខំនៅអ្វីដែលជាការអប់រំណាហើយពាក្យលេងសើចដូចក្មេងអ្នកស្រុកមិនគួរយកមកទេហ្នឹងហើយអញ្ចឹងទេអានឹងជាចំណុចមួយណាដែលយើងធ្វើបានល្អហើយមិនបែកបាក់ហើយនៅកន្លែងដែលយើងរស់នៅនឹងក៏ចោះសំរងគ្នាមានសាមគ្គីគ្នាឡើងហ្នឹងហើយយើងខូចតែម្នាក់ទេប៉ុន្តែស្ថាប័នយើងគឺនឹងនៅទីនោះមកចឹងទេយើងប្រយ័ត្នប្រយែងក្នុងការសៀអីក្តីក្នុងការឲ្យមានដៃមានជើងអីក្តីណាមានសតិចឹងការបន្ទាបខ្លួនឲ្យបានសំរម្យនិងមជ្ឈដ្ឋានរស់នៅជំនាញខ្លួនយើងជាហេតុនៃសេចក្តីស្រឡាញ់រាប់ហានស្និទ្ធស្នាលនិងជួយគ្នាទៅវិញទៅមកនៅក្នុងពេលមានទុរៈដោយបរាណភិសិទ្ធលោកពលថាកុំអង្គុយលើចង្អេរហើយលើខ្លួនឯងប៉ុន្តែបើសិនជាអ្នកនឹងបានចេះបន្ទាបខ្លួនដឹងកលៈទេសៈអញ្ចឹងទៅឆ្លាតវិញវិញអានិសង្ឃនឹងក៏មានដែរអានិសង្ឃនៃការប្រព្រឹត្តបន្ទាបលើខ្លួននឹងគឺមានដូចចំណុច5យ៉ាងទី1ធ្វើឲ្យរស់នៅនឹងបានសុខបានចម្រើនមិនមានសត្រូវណាយើងបន្ទាបខ្លួនណាចេះបន្ទាបខ្លួនពេលខ្លះពាក្យសម្ដីមិនគួរតបមិនតបទេឲ្យតែយើងដាក់មឹងម៉ាំងទៅមកបែកគ្នាលើក្តៅខ្លួនពីរអ្នកហ្នឹងហ្នឹងហើយណាហ្នឹងហើយដោយសារហ្នឹងយើងទាបខ្លួនណាវាកាត់បន្ថយម្នាក់មួយចម្រៀតអត់មានសត្រូវទេទី2ជាទីគោរពស្រឡាញ់រាប់អាននៃអ្នកដតីហ្នឹងហើយជាពិសេសគឺសំពៀស្នាមញញឹមមឹងកុំកំណាញ់ពេកណាដៃសំពៀមកជម្រាបសួរឥរិយាបថនិងសុភាពរៀបសារគេទៅអស់លុយអីណាទី3ធ្វើឲ្យកើតការសាមគ្គីក្នុងពួកក្នុងគណៈក្នុងក្រុមទី4មានកល្យាណមិត្តច្រើនទៅទីណាក៏គេនឹកនាទៅទីណាក៏គេស្គាល់ដែរគាត់នឹងជាមនុស្សដឹងខុសត្រូវចុះក្នុងចំណងគេហើយឥរិយាបថក៏ល្អដែរគេស្លាប់ទៅហើយរមែងទៅកាន់សុគតិអ្នកការបន្ទាបខ្លួននឹងក៏ជាបុណ្យកុសលដែរហ្នឹងហើយកំណត់ពិចារណាចុងក្រោយថាតម្លៃរបស់មនុស្សពុំស្ថិតនៅលើការអួតអាងទេគឺស្ថិតនៅលើសមត្ថភាពការងារតែប៉ុណ្ណោះក៏ណាស់អញ្ចឹង
មានកុលសុទ្ធទី23នេះគឺសន្និមត់ទៅចប់តែប៉ុណ្ណេះណាសូមអនុមោទនា